ក្តីសង្ឃឹមរបស់អ៊ុយក្រែនក្នុងការចូលរួមជាមួយសហភាពអឺរ៉ុបកំពុងត្រូវបានបដិសេធដោយបណ្ដាប្រទេសជាសមាជិកមួយក្រុមមុនពេលកិច្ចប្រជុំជាប្រវត្តិសាស្ត្រនៅទីក្រុងគីវកិច្ចប្រជុំកំពូលសហភាពអឺរ៉ុបអ៊ុយក្រែនហៅកាត់ថា EU ធ្វើឡើងនៅថ្ងៃសុក្រនេះដោយមានមន្ត្រីកំពូលនៃបណ្ដាប្រទេសជាច្រើនចូលរួមនៅមុនកិច្ចប្រជុំលោកនាយករដ្ឋមន្ត្រី Denis Mihal បាននិយាយថាអ៊ុយក្រែនបានកំណត់នៅអ្វីដែលហៅថាជាគោលដៅមហិច្ឆតាក្នុងការចូលរួមជាមួយ EU ក្នុងរយៈពេល2ឆ្នាំទន្ទឹមនឹងការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីអ៊ុយក្រែនរូបនេះរដ្ឋដែលជាសមាជិកមួយក្រុមបានព្រមានថាវាគួរតែត្រូវបានបញ្ជាក់យ៉ាងច្បាស់ដល់ក្រុងគីវថានេះនឹងមិនអាចទៅរួចនោះទេគួររំលឹកថាកាលពីខែមិថុនាឆ្នាំមុនអ៊ុយក្រែនទទួលបានឋានៈជាបេក្ខភាពសហភាពអឺរ៉ុបក្នុងល្បឿនកំណត់ត្រានៅក្នុងអ្វីដែលប្រធានាធិបតី Volodymyr Zelensky បាននិយាយថាវាគឺជាពេលវេលាពិសេសនិងជាប្រវត្តិសាស្ត្រខណៈពេលដែលវាជាជំហានដំបូងសម្រាប់សមាជិកភាពដំណើរការជាធម្មតាត្រូវបានចំណាយពេលជាច្រើនឆ្នាំហើយបណ្ដាប្រទេសមួយចំនួនកំពុងស្ថិតនៅក្នុងជួរនៃដំណើរការនោះលោក Zelensky បាននិយាយនៅមុនកិច្ចប្រជុំកំពូលថាវានឹងក្លាយទៅជាសប្តាហ៍នៃការធ្វើសមាហរណកម្មអឺរ៉ុបហើយទីក្រុងគីវកំពុងរំពឹងថានឹងមានការសម្រេចចិត្តពីដៃគូសហភាពអឺរ៉ុបរបស់ខ្លួនស្របតាមវឌ្ឍនភាពដែលសម្រេចបានបើទោះបីជាអ៊ុយក្រែនមានសង្គ្រាមពេញលក្ខណៈជាមួយនឹងរុស្ស៊ីក៏ដោយសេចក្តីព្រៀងសេចក្តីថ្លែងការណ៍របស់សហភាពអឺរ៉ុបដែលនឹងត្រូវចេញផ្សាយបន្ទាប់ពីកិច្ចប្រជុំកំពូលបញ្ជាក់ជាថ្មីនៅការសន្យាថាអនាគតរបស់អ៊ុយក្រែនស្ថិតនៅក្នុងសហភាពអឺរ៉ុបនិងទទួលស្គាល់កិច្ចខិតខំប្រឹងប្រែងដ៏សន្ធឹកសន្ធាប់ដែលបានធ្វើឡើងក្នុងប៉ុន្មានខែថ្មីៗនេះឆ្ពោះទៅរកគោលបំណងនៃការគ្រប់គ្រងស្ថានភាពបេក្ខជនរបស់ខ្លួននិងអនុវត្តកំណែទម្រង់ប៉ុន្តែបើតាមប្រភពច្បាស់ការដែល BBC ទទួលបានឲ្យដឹងថាផ្នែកខ្លះនៃសេចក្តីថ្លែងការណ៍ត្រូវបានផ្លាស់ប្ដូរព្រោះវាទំនោរទៅមុខពេកប្រទេសបារាំងប្រទេសអាល្លឺម៉ង់អ៊ីតាលីនិងប្រទេសបេណាឡុចត្រូវបានគេនិយាយថាបានប្រមានប្រឆាំងទៅនឹងការបញ្ចេញសម្លេងសុទិដ្ឋិនិយមជ្រុលរបស់អ៊ុយក្រែនគួរបញ្ជាក់ថាគោលបំណងនៃកិច្ចប្រជុំកំពូលនេះក៏សម្រាប់សហភាពអឺរ៉ុបដើម្បីបង្ហាញពីសាមគ្គីភាពជាមួយអ៊ុយក្រែនដោយសង្កត់ធ្ងន់លើលក្ខណៈជាប្រវត្តិសាស្ត្រនៃការរៀបចំកិច្ចប្រជុំបែបនេះនៅក្នុងតំបន់សង្គ្រាមនិងបញ្ជូនសញ្ញានយោបាយទៅកាន់ប្រទេសរុស្ស៊ីថាការគ្រប់គ្រងចំពោះទីក្រុងគីវមិនធ្លាក់ចុះនោះឡើយមន្ត្រីជាន់ខ្ពស់បាននិយាយថាសមាជិកភាពនាពេលអនាគតរបស់អ៊ុយក្រែនមិនមានការសង្ស័យនោះទេប៉ុន្តែក៏គ្មាននរណាម្នាក់អាចបញ្ជាក់ពីពេលវេលាពិតប្រាកដនៃការចូលជាសមាជិកភាពសហភាពអឺរ៉ុបរបស់អ៊ុយក្រែននោះដែរ